General irregular verbs. ទី 4 strike ទី 5 number 5 dig duck ជីកឬក៏ជីកដីយ៉ាងមក swim ហែលទឹកឬក៏បានហែលទឹក swing យោល ណា swing យោល swing បន្តទៀត flank បោះចោលឬក៏ស្មើពាក្យ throw ដែរណា ទី 9 swear spot បាទទី 10 tear tour torn ជាប្រតិហើយធៀងហើយ ទី 11 បាទ wear wore worn ពាក់ឬក៏ពាក់អាវយីមែនបាទ wear shirt បាទពាក់អាវ អូខេ grow រងាវបាទ នឹងហាសុំបញ្ចប់វីដេអូតែត្រឹមនេះហើយយើងសន្យាជួបគ្នាជាមួយវីដេអូទី 13 បន្តទៀត Okay, goodbye.